បងប្អូនអើយនេះបានមកពីថ្ងៃទិញត្រឡប់ផ្ញើកូនគុកគីចូលចិត្តត្រឡប់ណាស់ដោយសារថ្ងៃនេះបងអត់រៀនទេគេទៅលក់ជំនួសអញ្ចឹងទៅដូរមកតាំងពីម៉ោង12អញ្ចឹងទេចិត្តត្រឡប់ខ្លះសេនៅកន្លែងលក់ឲ្យហើយតិចតិច3ផ្លែយកមកចែកញ៉ាំអស់មួយតូចប៉ុណ្ណឹងចូលចិត្តផ្លែត្រឡប់ណាស់អាទុំរៀងខ្លាំងតិចទៅឲ្យខ្លះសេតិចតិចវាចូលចិត្តញ៉ាំណាស់មួយភ្នែកអូនិយាយពីថាថតអីអត់ខ្លាចកាមេរ៉ាទេអង្គុយមើលឲ្យថតទៀតដល់ទៀតហ្នឹងឃើញនៅក្នុងថង់មានទៀតចង់ទៅដើមពីថង់ទាំងអស់អាថង់ហ្នឹងទុកឲ្យវាញ៉ាំចិត្តម្នាក់មួយម្នាក់មួយ3ថង់ហ្នឹងប៉ុន្តែកាន់ថតវាផងទៅវាឃើញថង់យើងកាន់ហ្នឹងវាលោបងវាចូលចិត្តញ៉ាំមកម៉ែនៅផ្ទះម៉ែទិញប៉ែកក់តូចតូចនឹង1គីឡូឲ្យញ៉ាំឲ្យម៉ែថាញ៉ាំអស់ហើយតែដោយសារត្រឡប់វាចូលចិត្តខ្លាំងណាស់ខ្មុំហ្មងពេលយើងទិញអីមកផ្ញើដឹងតែកូនចូលចិត្តចឹងពេលវាញ៉ាំឆ្ងាញ់មានក្តីសុខបងប្អូនអើយសួរហ្នឹងឆ្ងាញ់អត់កូនឆ្លើយយ៉ាងអរគុណច្រើនបងប្អូន។